ទៅណាឯងទៅណា ទៅអាំងប៉ាវ ហ៎ ទៅអាំងប៉ាវ ឯងឯងដឹងថាពណយចែកអាំងប៉ាវវីវីវីណាដឹងជាកូនអ្នកណាចៅអ្នកណាខ្លះទេសុំថតផុសហើយម៉ែអើយាយតាអើយសិតតែក្មេងក្រោយក្រោយដល់ចឹងអត់ស្គាល់ទេព្រោះខានៅស្រុកយូរបងប្អូនបើអង្ការមុនគឺមិនហ៊ានចូលស្រុកតែម្ដងបនទៀនចឹងគឺថាអត់ហ៊ានទៅស្រុកទេ ខ្លាចគេទៅទាលុយជពាក់គេច្រើននោះចែក10មក20ចែក20មក10វាចេះតែផ្សព្វផ្សាយប្រាប់គ្នាវាទីថាពណយចែកអាំងប៉ាវពណយចែកអាំងប៉ាវ មិនអីទេបងប្អូនអើយនេះខ្ញុំយល់អារម្មណ៍ហ្នឹងកាលពីខ្ញុំនៅក្មេងៗឲ្យតែលឺអ្នកអំពេញមកគឺថារត់ទៅហើយមុនគេឲ្យ500 1000គេប្រើចិត្តឈូតទិញស្រាទិញបរិយគេប្រើឲ្យទៅណាក៏ទៅដែរជួនកាលគេមិនឲ្យយើងទៀតចំណាយលុយធ្វើទីផ្សារតែជាមួយក្មេងៗម្នាក់តែ20000វាដើរដាក់អ៊ូតពីយើងឆ្អែតអាពេលចែកទៅគឺថាវាចេះទៅផ្សព្វផ្សាយគ្នាវាមិនដឹងកូនអ្នកណាចៅអ្នកណាខ្លះទេមកហើយពេលយប់មកមកទ្រុលទៀត មិនមែនខ្ញុំអ្នកមានទេក៏មិនមែនស៊ីជួយដែរបងប្អូនដែរខ្ញុំជាចែកម្លែកក្មេងៗនៅក្នុងភូមិទៅហ្នឹងក្មេងៗខ្លះគ្នានៅជាមួយម៉ែឪខ្វះខាតយាយតាខ្វះខាតបាន2 3ម៉ឺនទៅគ្នាសប្បាយចិត្តណាខ្ញុំយល់អារម្មណ៍ហ្នឹងកាលខ្ញុំនៅក្មេងៗកាលជំនាន់ខ្ញុំគេឲ្យតែ500 1000ហ្នឹងអចិត្តឈូតម៉ែម៉ែឪឪពេលយប់ដោយសារតែពេលយប់ខ្ញុំបានរៀបចំមកហូបអញ្ជើញពួកគាត់មកហូបអីជុំគ្នាគាត់ថាថ្ងៃសែនហ្នឹងគេសែនច្រើនផ្ទះអញ្ចឹងមកបានច្រើនជុំគ្នាទេមិនទាន់មានលទ្ធភាពបានជួយទៅស្រុកភូមិខ្លួនឯងអីច្រើនទេបងប្អូនបើរងថ្ងៃនេះខ្ញុំបានឲ្យឪខ្ញុំស្រឡាំងមើលទៅ ដោយថាភូមិណាដែលគាត់មានចាស់ជរាគាត់ដូចថាទីតលអត់មានទីពឹងអីចឹងណាអឺគាត់ឈឺតកាត់អីចឹងទៅឲ្យឪខ្ញុំយកថាវិការ10 20ម៉ឺនទៅចូលទៅជួយអីចឹងទៅបានហេងហេងដល់អឺអឺអាបាយបាយអេនងនេះរំទៅរំទៅ គ្នារាន់សិន អូអានេះអានេះវគ្គវគ្គពេលយប់បងប្អូននេះវគ្គពេលយប់ ឲ្យរាន់សិនកាន់តា ហើយនៅផ្ទះខ្ញុំរងថ្ងៃនេះគឺថាម៉ែឪខ្ញុំលក់សរាយសមុទ្រស៊ីបែលប៉ារីបោះលោកជំទាវស្រកសម័យនេះបងប្អូននេះហើយបើសិនជាមិនល្អមិនប្រកែក៏មិនអោយម៉ែឪយកមកលក់ដែរបងប្អូនព្រោះថាអ្នកទិញអត់មានមកពីណាទេតែអ្នកស្រុកភូមិឯងអ្នកភូមិក្បែរៗគ្នានៅស្រុកជាមួយគ្នាហ្នឹងបើសិនជាមិនល្អយកមកលក់បោកប្រាស់អ្នកស្រុកអ្នកភូមិឯងទៅអីបងប្អូនបានប្រយោជន៍អីហើយរងថ្ងៃដែលត្រូវជាងគេនៅស្រុកភូមិខ្ញុំហ្នឹងគឺថានេះកាពះពវិនសាឡាក់តម្រងនោមហើយនឹងលើសឈាមលើសអាស៊ីតហើយមួយទៀតហ្នឹងគឺនេះពួកគាត់នេះអត់មានកម្លាំងកំហែងឡើងអត់ចង់រួច ចាស់ចាស់ដែលគាត់ត្រុតត្រោមបាក់កម្លាំងគាត់ឡើងអត់ចង់រួចនោះនឹងក៏ត្រូវដែរនឹងអ្វីដែលត្រូវដែលពួកគាត់ដែលថាមានបញ្ហាស្រីងស្រីងគ្នាគឺថាអាប្រមាណជំងឺហ្នឹងដែលដែលភាកច្រើនហ្នឹងគឺប្រមាណមុខហ្នឹងអាពុកម៉ែបងប្អូនទូទាំងប្រទេសដែលចង់ទិញសរាយសមុទ្រស៊ីបែលប៉ារីបោះលោកជំទាវសរស្មីអត់ពិបាកទេឲ្យតែជីកាត់ហាងជីកាត់ pharmacy កន្លែងដូរលុយកន្លែងវេលុយណាក៏ដោយកន្លែងលក់គ្រឿងក្អូបលក់ចាប់ហ៊ុយណាក៏ដោយឲ្យតែមានផ្លាកស៊ីបែលប៉ារីឬក៏ផ្លាករូបលោកជំទាវនៅមុខហាងហ្នឹងចូលទិញទៅ ហើយរងថ្ងៃគឺថាគាត់នៅ pharmacy 4000 pharmacy ជាងដែលជាតំណាងចែកចាយបងប្អូនដែលឃើញថាផលិតផលសុខភាពណា pharmacy ចូលតំណាងចែកចាយដល់ថ្នាក់នឹងអត់អត់មានទេមានតែ Cyber Paris គឺថា pharmacy រងថ្ងៃ4000 pharmacy ជាង